និយាយអំពីខេត្តក្រចេះហាក់ឯកាគេមើលរំលងមិនសូវមានអ្នកចាប់អារម្មណ៍ច្រើននោះទេក៏ប៉ុន្តែបើគម្រោងទាំងអស់នេះលេចឡើងក្រចេះអាចនឹងលេចធ្លោដូច្នេះគម្រោងនៅក្នុងខេត្តក្រចេះទាំងអស់គឺមានគម្រោងស្ពាន1នឹងការសាងសង់ផ្លូវចំនួន2ខ្សែហើយតកតងជាមួយនឹងគម្រោងទាំងអស់នេះត្រូវបានគេរំពឹងទុកថានឹងជួយលើកមុខមាត់ខេត្តក្រចេះឲ្យកាន់តែមានការចាប់អារម្មណ៍ច្រើនជាពិសេសគឺតកតងជាមួយនឹងការធ្វើដំណើរផ្ទាល់របស់បងប្អូនប្រជាពលរដ្ឋតកតងជាមួយនឹងផ្នែកសេដ្ឋកិច្ចនិងទេសចរជាដើមដោយជាក់ស្ដែងតែម្ដងគម្រោងសាងសង់ផ្លូវសំខាន់ៗចំនួន2ខ្សែដែលមានផ្លូវលេខ377និងផ្លូវលេខ 377A ដែលផ្លូវ377គឺជាផ្លូវទេសចរពីរង្វង់មូលក្រចេះទៅសំបួរគឺជាផ្លូវទេសចរដែលអាចទៅមើលផ្សោតនៅកម្ពីនិងផ្លូវមួយខ្សែទៀតគឺផ្លូវ 377A ផ្លូវនេះនឹងតភ្ជាប់ទៅដល់ផ្លូវជាតិលេខ7ដោយតភ្ជាប់ទៅដល់ស្រុកសណ្ដាន់ខេត្តកំពង់ធំដូច្នេះផ្លូវទាំងពីរខ្សែនេះពិតជាសំខាន់សម្រាប់ទេសចរខេត្តក្រចេះជាពិសេសគឺផ្សារភ្ជាប់ទៅដល់ខេត្តកំពង់ធំផងដែរដែលធ្វើឲ្យភ្ញៀវទេសចរងាយស្រួលនិងកាន់តែមានលក្ខណៈល្អប្រសើរជាងមុននិងគម្រោងដ៏ធំមួយទៀតដែលត្រូវបានប្រកាសជាយូរហើយក៏ជាការរំពឹងទុកនិងជាការរងចាំរបស់ពលរដ្ឋគឺស្ពានខេត្តក្រចេះដែលជាស្ពានដ៏វែងមួយនិងប្រើប្រាស់ថវិកាច្រើនផងដែរជាក់ស្ដែងស្ពាននៅក្នុងខេត្តក្រចេះដែលឆ្លងកាត់ទន្លេមេគង្គនេះសម្ដេចហ៊ុនសែនក៏បានបញ្ជាក់ថាអាចនឹងមានការសាងសង់នៅក្នុងឆ្នាំ2023ផ្លូវពីរទៀតជាផ្លូវទេសចរផ្លូវលេខ377សួរតពីណា377ហ្នឹង377តពីរង្វង់មូលខេត្តក្រចេះទៅសំបួរតាមផ្លូវទន្លេមេគង្គហើយមានទៅធ្វើផ្លូវទៅអីអេផ្លូវទេសចរគេទៅមើលផ្សោតណាគេមើលផ្សោតនៅកម្ពីអញ្ចឹងសិក្សាអញ្ចឹងដើម្បីយកទេសចរទៅលេងឲ្យបានស្រួលទៅតាមផ្លូវ377អូ2377ធ្វើម៉េចតភ្ជាប់ផ្លូវលេខ7វិញអញ្ចឹងធ្វើមួយទៀត 377A ណែតភ្ជាប់ពីសណ្ដាន់ឡើងទៅផ្លូវលេខ7យើងវិញទៀតនេះការរៀបចំបតិកលាគ្នាអញ្ចឹងទាំងផ្លូវជាតិនឹងផ្លូវជាតិផ្លូវខេត្តនឹងផ្លូវខេត្តនេះផ្លូវទេសចរលក្ខណៈយើងធ្វើឲ្យបានតភ្ជាប់ឲ្យងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋយើងក្នុងការធ្វើដំណើរ